But not any died of Nang when he joked on Borte, Ban from Mindok Clunching Picambuchi, and Topi Kamakorung Chat Mojimnut, we got a cam, no minimum Pung Sakat Lang, no play when drink, no monorung chat, or Sahakam Kat de Canadiano, a camper by Nick, it will land the nonsense at Kasai Moy. ដោយប្រចាំដោយសមាគមអ្នកវិនិយោគប្រចាំនៅកម្ពុជាដោយថាកាយទាំងនោះបានបញ្ជាក់ថាក្រុមហ៊ុនឯកជនបានខាត់បងប្រាក់ប្រមាណជា បាទតាមប្រជុំនឹងបានលើកឡើងថាការប្រើប្រាស់ហិង្សានេះពេលកន្លងទៅនឹងគឺជាកំហុសរបស់ក្រុមកម្មករមួយក្រុមដែលមានអ្នកអត់ការនៅខាងក្រៅស្នងបាទក្រុមអ្នកវិនិយោគ ការទាមទារឲ្យមានការតម្លើងថ្លៃឈ្នួលកម្មករឲ្យបានចំនួន $660 នៅក្នុង weekend គឺជាការសម្លាប់អាជីពអ្នករកស៊ីបើករោងចក្រនៅកម្ពុជាហើយ ហើយទៅវិញនេះនឹងធ្វើឲ្យវិនិយោគិនទាំងអស់ហ្នឹងដកថយលេខហ៊ានរកស៊ីនៅក្នុងប្រទេសកម្ពុជា ពាក្យសម្ដីស្រែកហៅកម្មករដែលកំពុងតែធ្វើការនៅក្នុងរោងចក្រឲ្យចេញមកធ្វើកតកម្មអីជាដើមហ្នឹងក្រុមខាងរោងចក្របញ្ជាក់ថាថ្លៃទាំងអស់ដែលភាគីខាងរោងចក្រខាត់បងហ្នឹងគឺមានចំនួនប្រមាណ$200,000 ហើយក្នុងនោះគឺមាន $75,000,000 អាមេរិកគឺជាថវិកាដែលត្រូវហូរចូលមកក្នុងប្រទេសកម្ពុជានិងថវិកាចំនួន $130,000,000 អាមេរិកហ្នឹងគឺជាថវិកាដែលសម្រាប់ទិញវត្ថុធាតុដើមនៅខាងក្រៅប្រទេសដើម្បីនាំចូលមកកម្ពុជាហ្នឹងចំពោះ ការធ្វើកោតកម្មនឹងក៏បណ្ដាលឲ្យក្រុមហ៊ុនចំនួន បាទដូចជាយ៉ាងណាក្តីអ្នកសេដ្ឋកិច្ចមួយចំនួនធ្លាប់បានបញ្ជាក់ថាប្រាក់ខែគោលកម្មករនឹងពិតជាអាចឡើងបានចំនួន $160 ប៉ុន្មាន ប៉ុន្តែ តើតែមានការរឹតបន្តឹងនៅការិយាល័យរដ្ឋបតីគឺកាត់បន្ថយនៅអំពើទុករលួយគឺសំណុកក្រោមតុកអីនឹងជាដើម តែកន្លងទៅគណៈបក្សសង្គ្រោះជាតិដែលជាគណៈបក្សប្រឆាំងនឹងក៏បានធ្លាប់បានសន្យាថា នឹងដល់ប្រាក់ខែនឹងជួយទាមទារប្រាក់ខែឲ្យកម្មករនឹងប្រាក់ខែគោលនឹងរហូតដល់ $160 នៅក្នុងមួយខែនឹងដែរប៉ុន្តែការតវ៉ានឹងមិនទាន់បានជាផ្លូវការហើយឥឡូវនេះក៏មានការបង្ក្រាបកម្មករហើយកន្លែងខ្លះកំពុងតែដំណើរការហើយកន្លែងខ្លះក៏បានផ្អាកការតវ៉ាហ្នឹងហើយដែរ តាមទីទីរោងចក្របញ្ជាក់ថាទូទាំងប្រទេសបច្ចុប្បន្ននេះគឺមានភាគីគឺមានរោងចក្រចំនួន 80% កំពុងតែដំណើរការហើយ 20% ទៀតហ្នឹងកំពុងអ្នកខ្លះធ្វើកតកម្មហើយកន្លែងខ្លះទៀតគឺមិនចូលធ្វើការដោយបារម្ភដូចជាផ្លូវវែងផ្សេងនេះគាត់បារម្ភពីសុវត្ថិភាពពួកគាត់តែម្ដង បាទចំពោះការចំណាយរបស់កម្មករវិញត្រូវបានក្រុម វិនិយោគិនបានបញ្ជាក់ថាកម្មករទទួលស្គាល់ថាវាមានការតាមតម្លៃមានអតិពលណាមែនប៉ុន្តែគាត់ឲ្យព្រៀបធៀបទៅនឹងអ្នករកស៊ីនៅមុខរបរតូចតាចដូចជាអ្នករកស៊ីនៅហាងម៉ាស្សាអ្នករកស៊ីនៅកន្លែងហូបសក់អ្នករកស៊ីនៅភោជនីយដ្ឋានឯជាដើមថាបើសិនជាកម្មឡើងប្រាក់ខែបានច្រើនពេកទៅគឺប៉ះពាល់ទាំងអស់ដល់ក្នុងប្រទេសកម្ពុជាតែម្ដងហើយក៏មានការប្រហែងថាបើសិនជាតម្លៃប្រាក់ខែច្រើនរហូតដល់បាន$160 $1 បានន័យថាឈប់រៀនបាទមានន័យថាឈប់ជប់មានទៅមធ្យមសិក្សានោះរត់ទៅធ្វើការរោងចក្រអស់អីជាដើមនេះគឺជាការបញ្ជាក់របស់ភាគីរោងចក្របាទអរគុណបាទសូមអរគុណបណ្ដឹងសូមមានសេចក្តីរីកាប់នឹងបាទសូមអរគុណច្រើនលោកវណ្ណវិជ្ជាបាទ